បាទកណនីវត្តមានខ្ញុំបាទស៊ិនសុភិរមរួមជាមួយនឹងក្រុមការងារផ្សាយផ្ទាល់ទាំងអស់ក៏សូមអញ្ជើញប្រិមិត្តបាទតាមដានទស្សនាព័ត៌មានសំខាន់ៗក្នុងម៉ោងផ្សាយ BTV Top Story ប៉ុព័ត៌មាន BTV នៅពេលថ្ងៃរសៀលនេះចាំពុះស្ដារអំពីសកម្មភាពយ៉ាងណាក៏ដូចជាកម្មវិធីនេះយ៉ាងណានោះលោកជ្រាបដូចតទៅឯកឧត្តមហេងរតនាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីននៅកម្ពុជាដែលហៅកាត់ថាស៊ីម៉ាកនៅថ្ងៃទី18ខែកុម្ភៈនេះបានជួបពិភាក្សាការងារជាមួយប្រធានទីភ្នាក់ងារកិច្ចសហប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុនដែលហៅកាត់ថាចៅកាតំណាងស្ថានទូតជប៉ុនប្រចាំប្រទេសកម្ពុជានិងអ្នកពាក់ព័ន្ធផ្សេងៗមួយចំនួនទៀតក្រោយបញ្ចប់កិច្ចពិភាក្សាឯកឧត្តមហេងរតនាបានផ្ដល់បទសម្ភាសន៍ឲ្យ BTV ថាកិច្ចប្រជុំនេះធ្វើឡើងដើម្បីពិភាក្សាលើគម្រោងដែលប្រទេសជប៉ុនផ្ដល់ជូនរាជរដ្ឋាភិបាលគាំទ្រសកម្មភាពរបស់ស៊ីម៉ាកចាប់ពីឆ្នាំ2020រហូតដល់ឆ្នាំ2024ដើម្បីជួយពង្រឹងសមត្ថភាពស៊ីម៉ាកនៅក្នុងកិច្ចសហប្រតិបត្តិការអន្តរជាតិនិងរៀបចំយុទ្ធសាស្ត្រផ្សេងៗទៀតក្រោយឆ្នាំ2025ការប្រជុំគ្នានេះគឺមានស្ថានទូតជប៉ុននិងប្រធានអង្គការជ័យភ្នាក់ងារផ្ដល់ជំនួយកិច្ចសហប្រតិបត្តិការអន្តរជាតិជប៉ុនយ៉ៃកានេះដើម្បីពិភាក្សាគ្នាក្នុងការចាប់ផ្ដើមគម្រោងនេះកន្លងមកប្រហែលខែមុននេះទោះបីជាមានបញ្ហាកូវីដក៏ដោយតាមពិតគម្រោងនេះត្រូវការចាប់ផ្ដើមតាំងពីខែមេសាឆ្នាំ2020កន្លងទៅនេះប៉ុន្តែដោយសារបញ្ហាកូវីដបានពន្យារពេលរហូតដល់ខែតុលាទើបយើងចាប់ផ្ដើមអនុវត្តគម្រោងនេះព្រោះគម្រោងនឹងជាគម្រោងមិនពាក់ព័ន្ធដល់ការបោះស្មាតមានអីទេគ្រាន់តែជាគម្រោងពាក់ព័ន្ធនឹងការអភិវឌ្ឍផែនការយុទ្ធសាស្ត្រផ្សេងៗបាទហើយទន្ទឹមនឹងការជជែកគ្នានេះក៏យើងពិនិត្យមើលអំពីតម្រូវការមួយចំនួនដែលគាត់បច្ចុប្បន្ននេះគាត់កំពុងតែខាងយ៉ៃកានឹងគេក៏មានការផ្ដល់សម្ភារៈកន្លងមកដូចជារថយន្តដូចជាម៉ាស៊ីនឬមីនឬអីហ្នឹងអញ្ចឹងឥឡូវនេះគាត់នឹងផ្ដល់ឲ្យជំនួយមួយគម្រោងដែលជាគ្រឿងបន្លាស់ក្នុងការជួសជុលថែទាំរថយន្តឧបករណ៍រាវមីនអីគ្រឿងចាក់កំទេចមីនជាដើមបាទប្រទេសជប៉ុនមានកិច្ចសហប្រតិបត្តិការជាមួយកម្ពុជាលើវិស័យមីនតាំងពីឆ្នាំ1998រហូតមកដល់បច្ចុប្បន្នកិច្ចសហប្រតិបត្តិការទាំងនោះរួមមានប្រទេសជប៉ុនបានផ្ដល់ជំនួយជាសម្ភារៈរាវមីនម៉ាស៊ីនកំទេចមីនរថយន្តនិងបណ្ដុះបណ្ដាលធនធានមនុស្សជាដើមជាការកត់សម្គាល់កម្ពុជាមានសុតិធិនិយមខ្ពស់ចំពោះវិស័យសកម្មភាពមីននៅកម្ពុជាក្នុងគោលដៅបោះសម្អាតមីនប្រឆាំងមនុស្សឲ្យអស់ពីតំបន់ដែលបានកំណត់រួចមកហើយនៅត្រឹមឆ្នាំ2025ប្រការនេះនឹងតម្រូវឲ្យមានការពង្រឹងកិច្ចខិតខំប្រឹងប្រែងក្នុងការសម្របសម្រួលដំណើរការធ្វើផែនការនិងការចាត់អតិភិបដើម្បីឲ្យធនធានដែលខ្សត់ខ្សោយត្រូវបានប្រើឲ្យចំគោលដៅយ៉ាងប្រសើរបំផុតក្នុងការពង្រឹងវិធីសាស្ត្ររំដោះផ្ទៃដីឧបករណ៍និងបច្ចេកទេសបោះសម្អាតព្រមទាំងជំរុញការស្រាវជ្រាវឲ្យបានជាប់លាប់ហើយជាពិសេសគឺការគ្រប់គ្រងហិរញ្ញវត្ថុឲ្យបានគ្រប់គ្រាន់